សមាជិកជនជាទីគោរពយើងងាកមកចាប់អារម្មណ៍នឹងព័ត៌មានជាតិជាបន្តដោយយោងតាមសេចក្តីសម្រេចរបស់រដ្ឋបាលរាជធានីភ្នំពេញបានបញ្ជាក់ឲ្យដឹងថាសាលារាជធានីភ្នំពេញបានសម្រេចបន្តដាក់ចេញបន្តវិធានការរដ្ឋបាលទប់ស្កាត់ការឆ្លងរីរ៉ាយជំងឺកូវីដ -19 នៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញរយៈពេលពីសប្តាហ៍បន្ទាប់ចាប់ពីថ្ងៃទី15ដល់ថ្ងៃទី28ខែមីនាឆ្នាំ2021 សាលារាជធានីភ្នំពេញសម្រេចបន្តដាក់ចេញបន្តវិធានការបិទដាច់អសន្នដើម្បីទប់ស្កាត់ការឆ្លងរីរ៉ាដាជំងឺកូវីដ -19 នៅភូមិសាស្រ្តរាជធានីភ្នំពេញរយៈពេល2សប្តាហ៍បន្តទៀតចាប់ពីថ្ងៃទី15រហូតដល់ថ្ងៃទី28ខែ মে សាឆ្នាំ2021លេខាធិការសម្រេចរបស់រដ្ឋបាលរាជធានីភ្នំពេញបានបញ្ជាក់ថាត្រូវបន្តដាក់ចេញនូវវិធានការរដ្ឋបាលជាបិទដាច់អសន្នដើម្បីទប់ស្កាត់ការឆ្លងរីរ៉ាដាជំងឺកូវីដ -19 នៅក្នុងភូមិសាស្រ្តរាជធានីភ្នំពេញដែលមានធរវេលា អន្តរវត្តរយៈពេល2សព្តាហ៍បន្តទៀតកាត់ចាប់ពីថ្ងៃទី15ខែមេសាឆ្នាំ2021រហូតដល់ថ្ងៃទី28ខែមេសាឆ្នាំ2021ត្រូវបានផ្អាកជាបណ្ដោះអាសន្ននៅសកម្មភាពអាជីវកម្មចម្បោះតូបអាហារអាហាររដ្ឋានភោជនីយដ្ឋានហាងកាហ្វេហាងឱសថយានិងភោជនីយដ្ឋានដែលតាមសន្ធាគីលៈដែលទទួលអតិថិជនឲ្យចូលមើលទទួលទាននៅក្នុងប្រវែនអាជីវកម្មឋានរបស់ខ្លួនប៉ុន្តែអាចប្រកបអាជីវកម្មលូដូជាលក្ខណៈវិិច្ខ្ចប់បានត្រូវបានផ្អាកជាបណ្ដោះ sạn នៅការប្រមូលផ្ដុំឬការជួបជុំគ្នាទៅទទួលទៀនអាហារពេទ្យសជ្ជៈឬទៅទទួលទៀនគ្រឿងស្រវឹងនៅចន្លោះម៉ោង8យប់ដល់ម៉ោង5ព្រឹកលើកលែងតែចំពោះករណីដូចខាងក្រោមការជួបជុំក្នុងចំណោមសមាជិកក្រុមហ៊ុនដែលរស់នៅក្នុងលំនៅឋានឬទីសំណាក់ជាមួយគ្នាការរៀបចំពិធីបុណ្យស័ព្ទដោយគោរពតាមការកំណត់របស់អាជ្ញាធរមានសមត្ថកិច្ចការជួបជុំរបស់បុគ្គលិកសុខាភិបាលដើម្បីយកវត្ថុសំណាក់បុគ្គលដែលពាក់ព័ន្ធដោយផ្ទាល់ឬប្រយោលជាមួយអ្នកផ្ទុកជំងឺ Covid-19 ឬដើម្បីយកអ្នកដែលផ្ទុកជំងឺ COVID-19 ក៏ដូចជាបុគ្គលសុខាភិបាលដែលបំពេញការងារសង្គ្រោះបន្ទាន់ផ្សេងផ្សេងការជួបជុំរបស់អាជ្ញាធរមានសមត្ថកិច្ចកម្លាំងកណະបញ្ជាការឯកភាពរដ្ឋាភិបាលគ្រប់លំដាប់ថ្នាក់នៅក្នុងការបំពេញការងារថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់និងរបៀបរៀបរយសាធារណៈការជួបជុំមនុស្សដែលមានភាពចាំបាច់សម្រាប់បម្រើផលប្រយោជន៍សាធារណៈឬក្នុងគោលបំណងផ្សេងទៀតតាមការកំណត់របស់អាជ្ញាធរមានសមត្ថកិច្ចត្រូវបានផ្អាកជាបណ្ដោះអាសន្នដោយការធ្វើ ចរាចរណ៍ក្នុងភូមិសាស្ត្ររិទ្ធិនីភ្នំពេញនៅច្រឡះម៉ោង8យប់ដល់ម៉ោង5ព្រលឺលើកលែងតែចំពោះករណីដូចខាងក្រោមការធ្វើដំណើរដោយមូលហេតុសុខភាពបន្ទាន់ឬមូលហេតុចាំបាច់ក្នុងគ្រោះសាដែលមានលិខិតបញ្ជាក់ឬការអនុញ្ញាតពីអាជ្ញាធរមានសមត្ថកិច្ចដែលនៅចិត្តបំផុត ការធ្វើដំណើររបស់បុគ្គលិកក្រុមគ្រូពេទ្យទាំងផ្នែករដ្ឋនិងឯកជនមន្ត្រីរាជការក្រមពលលុតអគិភ័យកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទដើម្បីបំពេញបេសកកម្មជូនស្ថាប័នអង្គភាពការធ្វើចរាចរណ៍របស់រថយន្តកុងតឺន័ររថយន្តដឹកតំណែងរថយន្តបាញ់បេតុងរថយន្តសម្រាប់បម្រើឲ្យការដឹកជញ្ជូនតំណែងផ្គប់កងការថានសំណង់រថយន្តដឹកជញ្ជូនសម្រាប់សំណល់រឹងនិងសំណល់វិជាសាការដឹកជញ្ជូនម្ហូបអាហាររបស់បុគ្គលិកបម្រើសេវាដឹកជញ្ជូនការធ្វើដំណើររបស់បុគ្គលិកនិងគណៈកម្មការការ ករណីទៅទីកន្លែងបំពេញការងារនៅក្នុងសហគ្រាសឬស្ថានរោងចក្រឬទីតាំងអាជីវកម្មដែលអនុញ្ញាតឲ្យបើកដំណើរការជាធម្មតាការធ្វើដំណើរចាំបាច់ផ្សេងៗទៀតដែលមានការអនុញ្ញាតពីអាជ្ញាធរមានសមត្ថកិច្ចកម្មវិធីនេះឧបធម្មដោយ Acilida Acilida Mobile អាចធ្វើការបើកគណនីរបស់លោកអ្នកបានដោយមិនចាំបាច់មកគណនីគីព័ត៌មានលម្អិត015 999 233